ម៉ោង8ហ៎ ហ្នឹងហើយ។ ច្បាស់ហ៎? ច្បាស់។ ដាក់ម៉ោងរោដាក់ ដែរអញហើយចាំបានផ្ទះបាញ់អត់ត្រូវមែន ម៉ោងរោ ម៉ោងរោម៉ោងរោម៉ោង8 ចាឥឡូវ អញមកក្បាលបូមហ្នឹងលើ វបើអត់មកម៉ោង8 យ៉ាងហោចក៏ម៉ោង8 អញធំបានត្រូវទាំងពីរលើ ឯទី អត់ឃើញតែ ឥឡូវខ្ញុំឲ្យអ្នកគ្នាទៅមើលទីងមុងតែក្មេងៗខ្ញុំពីមុននេះហ្នឹងអូរត់ជុំយៈឲ្យរត់ហ៎ អញអស់និយាយមក OK សួស្តីអ្នកទាំងអស់គ្នាមកដែរបាទថ្ងៃនេះគឺជាថ្ងៃអាទិត្យទៅជាថ្ងៃចុងសប្តាហ៍ផងដែរ OK អ្នកទាំងអស់គ្នាបាទហើយសប្តាហ៍នេះខ្ញុំក៏បានមកលេងស្រុកកំណើតរបស់ខ្ញុំដែរគឺនៅខាងកំពង់ចាមយើងនេះគឺស្រុកជើងព្រៃណាអ្នកទាំងអស់គ្នាហើយថ្ងៃនេះគឺជាថ្ងៃបុណ្យផ្កាប្រាក់រស្មីសាមគ្គីផងដែរដែលគេប្រារព្ធធ្វើនៅឯវត្តស្វាយបាក់ដែលវត្តយើងចំណាំទៅថតវីដេអូកាលពីចូលឆ្នាំកាលពីបុណ្យភ្ជុំអុំទូកអីហ្នឹងណាអ្នកនរគ្នាឪពុកម្ដាយរបស់ខ្ញុំក៏កំពុងរៀបចំហើយខ្ញុំនឹងជូនពួកគាត់ទៅហើយក៏យើងក៏ទៅជាមួយគ្នានឹងផងដែរហើយយើងជជែកជាមួយនឹងអ្នកដែលសន្យាកាលពីមុនមក ការមិនការ ម៉ោង8ម៉ោង8ម៉ោង8 ម៉ោង8ហ៎ ហ្នឹងហើយ។ ច្បាស់ហ៎? ច្បាស់។ ដាក់ម៉ោងរោដាក់ម៉ោងរោ ម៉ោងរោម៉ោងរោម៉ោង8 ចាឥឡូវបើអត់មកម៉ោង8 យ៉ាងហោចក៏ម៉ោង8 គឺអត់ទាន់ឃើញងើបមកទេថាម៉ោង8ជួបគ្នាប៉ុន្តែអត់ទាន់ឃើញមានសកម្មភាពផ្សេងផ្សេងអីដែលឲ្យយើងថាដាក់ម៉ោងរោដូចជាដាក់ម៉ោងរោដាក់អីចឹងណាតែឥឡូវអត់ទាន់ឃើញអញ្ចឹងមានតែយើងក្រោកមុនយើងទៅមុនទៅតោះ OK អ្នកនរគ្នាឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចាំជួបគ្នានៅវត្តបន្តទៀត OK let's go ឡើយហើយតែបុណ្យផ្កាបុណ្យផ្កានេះនៅក្រោយហ៎ទៅហើយហើយ ហូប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  ហៅនៅក្រោយនៅក្រោយ គួរកូនឯងកាន់មកជាប់ ហើយទៅជើង go let's go OK សួស្តីដល់អ្នកគ្នាឥឡូវយើងបានមកដល់វត្តស្វាយបាក់ហើយហើយមុននេះដែរយើងបានថតវីដេអូជាច្រើនដែរប៉ុន្តែក៏ថាយើងរកកន្លែងស្ងាត់ដើម្បីស្រួលជជែកនឹងនេះព្រោះថានៅកន្លែងកម្មវិធីនៅប៉ែកខាងរោងនោះគឺមានសំឡេងមីក្រូធម្មតាដែលមកប៉ុនមានសំឡេងមីក្រូអីចឹងណាអញ្ចឹងខ្ញុំរកកន្លែងស្ងាត់បន្តិចដើម្បីស្រួលថតវីដេអូដើម្បីកុំឲ្យវាជាប់សំឡេងចូលមកខ្លាំងពេកធ្វើឲ្យពុកម៉ែបងប្អូនស្ដាប់អត់ឮតោះឥឡូវយើងចាំទៅទស្សនាវីដេអូបន្តទៀតដែលយើងដូចជាមានទីងមងអីមិញមកច្រើនណាស់ដូចជាគេមានទីងមងមានក្រុមច្រាយ៉ាំអីគេទុកហែនៅពេលថ្ងៃណាអ្នកនរគ្នាឥឡូវយើងបញ្ចប់ចំណឹងសិនចាំយើងទស្សនានៅវីដេអូបន្ទាប់ផងដែរ OK let's go គាត់យកផ្កាទៅដាក់ចូលរោងឡើយហើយដៃខ្ញុំនេះឪពុកខ្ញុំយូសាប់ហ៎ អូមើលអញ ដល់ផ្កានេះ ជាមកត្រូវមកលេងនៅខាងភូមិជំនាញព្រលឹងនឹងពធីជាផ្លាបានដឹកនាំតាមបដើមគណៈស្នាមបច្ច័យ22ម៉ឺនរៀលក៏ហើយនឹងមានទាំងចង្ហាន់បណ្ដាបណ្ណាយកមកចូលរួមក្នុងកម្មវិធីបានផ្សាប្រាក់មួយវេលាព្រឹកនេះសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនៅផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អនុមោទនាបានសុខសមងចម្រើនណាអាយុវែងអរគ្នាទៀត តែអ្នកនរគ្នាឥឡូវខ្ញុំឲ្យអ្នកនរគ្នាទៅមើលទីងមុងតែក្មេងៗខ្ញុំពីមុននេះហ្នឹងអូរត់ជុំយៈឲ្យរត់ហ៎ឥឡូវមកដល់ថ្ងៃនេះយើងឲ្យមើលទាំងអស់គ្នាទៀត។ បាទ។